មិនគ្រប់ប្រ профе សថ្នាក់ដឹកនាំថែមទាំងប្រម៉ូផ្ដុំគៀងកោក្រមអ្នកញៀនលបែងមានអ្នកវិជ្បាយដើម្បីចូលរួមកម្មវិធីជុលមន់នៅក្នុងអាប៉ោងនៅចិត្តអូពងមន់ខេត្តស្ទឹងត្រែង បទបិរីជរដ្ឋថាភិបាលបញ្ជាឲ្យបងក្រាបប្រឡែងស៊ីសងគ្រប់ប្រភេទជីភីសសងវៀនจุលមွန်យ៉ាងណាក៏ដោយក្រុមអ្នកញៀនលបែងមួយប្រភេទនេះនៅតែស្ពាយមွန်ស្កាត់រោគគន្លែងจุលគ្នាឲ្យតលតែបានជាក់ស្ដែងសងវៀនจุលមွန်មួយគន្លែងស្ថិតនៅក្នុងចំណការស្វាយចន្ទទីជ័យក្រុងខេតស្ទឹងត្រែងបានដំណើរការយ៉ាងស្ងៀមស្ងាត់អ្នកញៀនលបែងមិនត្រឹមតែស្ពាយមွန်ប៉ុណ្ណោះទេប៉ុន្តែត្រូវស្ពាយបាយទៅជាមួយផង ពីព្រោះគេបានអនុញ្ញាតឲ្យមាននរណាចេញចូលលក់ដូរប្តេះបដាស់ដែលបង្កឲ្យអ្នកដតីដឹងឬសមត្ថកិច្ចចាប់អារម្មណ៍នោះឡើយដូច្នោះត្រូវវិច្ឆ័យពីផ្ទះយកទៅស៊ីដើម្បីបានជុលមွန်ประกอบដោយភាពរិច្រាយគូបញ្ជាក់ថាទីតាំងសងវៀនជុលមွန်នៅក្នុងអាប៉ោងមួយកន្លែងត្រូវបានគេបើកលួចលេងតាមចំណការកៅស៊ូចំណការស្វាយចន្ទទីស្ថិតនៅភូមិវិលអំពេមកដុំអូពងមွန်ក្រុងនឹងខេត្តស្ទឹងត្រែងជាទម្លាប់ក្នុងមួយសប្តាហ៍គេបើកលេង4ថ្ងៃ គឺថ្ងៃពុ த் ថ្ងៃប្រហស្ថ្ងៃសៅនិងថ្ងៃអាទិត្យជាមួយវងអាប៉ောင်း្វ្រៃហូកញ្ជ្រាវរំពងពេញចំការកៅស៊ូនិងចំការស្វាយចន្ទទីនោះតែម្ដងរីឯម្ចាស់សងវៀនជុលមន់ដែលបើកវងអាប៉ောင်းផងនោះមានឈ្មោះគ្រូដូដែលជាគ្រូប៉ែតនៅក្រុងស្ទឹងត្រែងការបើកលេងនេះបានដំណើរការជាយូរមកហើយប្រជាពលរដ្ឋសង្ឃឹមនឹងមានចំណឿថាសមត្ថកិច្ចនិងអាជ្ញាធរអាចចាត់វិធានការបង្ក្រាប លុបបំបត្តិបដល្មើសស្របតាមគោលនយោបាយភូមិឃុំមានសុវត្ថិភាពដើម្បីសន្តិសុខសុវត្ថិភាពសម្ដាប់ធ្នាប់ក្នុងមូលដ្ឋានជៀសផុតពីបដល្មើសផ្សេងៗខណៈបនលបាយនេះជាប្រភពផ្ដាំឲ្យមានបដល្មើសលោកឈូកគុមុលអធិការនគរបាលក្រុងស្ទឹងត្រែងងាក់ងារសារប្រជាមានរបស់យើងបានខលទៅរាយការទៅលោកឲ្យលោកមានប្រសាសន៍តាមទូរស័ព្ទថាអរគុណសម្រាប់ការផ្ដល់ប្រជាមាននេះហើយលោកនឹងຈັດកម្លាំងឲ្យចុះស៊ើបអង្កេតប្រសិនប ாம ีនដោយការរាយការមែន នឹងបង្រក្រាបទៅតាមទស្សនវិជ្ជាស្ដែងគូបញ្ជាក់ផងដែរថាសម្តេចក្រឡាហមសោកខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃធ្លាប់បានដាក់ប័ណ្ណបញ្ជាយ៉ាងតឹងរ៉ឹងដល់គ្រប់ខេត្តក្រុងរាជធានីទូទាំងប្រទេសឲ្យអនុវត្តគោលនយោបាយភូមិឃុំមានសវត្ថិភាពទាំង7ចំណុច គឺត្រូវបង្រ្កាបប័ណ្ណលម្ើសលបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទឲ្យខាន់តែបានហើយបើកើតមាននៅក្នុងទឹកដីអ្នកណាអ្នកនោះត្រូវទទួលខុសត្រូវជាចុងក្រោយប្រជាពលរដ្ឋដាក់ក្តីសង្ឃឹមទៅលើឯកឧត្តមស្វាយសំអៀងអភិបាលនៃកាណិអភិបាលខេត្តស្ទឹងត្រែងនិងឧត្តមសេនីយ៍តូអូតស៊ីវុត ्ठा ស្នងការនគរបាលខេត្តស្ទឹងត្រែងប្រកាសនឹងមានវិធានការណាមួយមកលឺទីតាំងមួយកន្លែងនេះដើម្បីទប់ស្កាត់នៅរាល់ប័ណ្ណលម្ើសនេះនេះដែលអាចកើតឡើងជាយះថាហេតុ ដោយក្តីគោរពនិងជាជាយ៉ាងមុតមមទៅលើឋានៈដឹកនាំដ៏ល្អប្រចាំខេត្តស្ទឹងត្រែង